ក៏ដូចជាបុគ្គលល្បីៗចូលទៅខមមិននឹងសម្ដែងមតិផ្សេងៗគ្នាផងដែរថាមកបងជាទីគោរពរាប់អានអតីតឧកញ៉ាដ៏ល្បីមួយរូបហើយដែលមានចិត្តសប្បុរសយ៉ាងច្រើនជួយដល់បងប្អូនប្រជាពលរដ្ឋហើយធ្លាប់មានរឿងបញ្ហាបាននៅក្នុងក្រុមគ្រួសារដែលរហូតមកទល់នឹងពេលនេះការដោះស្រាយរឿងរ៉ាវនេះបើហាក់បីដូចជាត្រូវបានបញ្ចប់ប៉ុន្តែការដែលបញ្ចេញសារនៅលើបណ្ដាញទំនាក់ទំនងសង្គមគឺនៅមានបន្តបន្ទាប់រហូតមកទល់នឹងពេ
ក៏ដូចជាភាពស្និទ្ធស្នាលរវាងលោកអុកញ៉ារូបនេះជាមួយនឹងអតីតភរិយាគឺលោកស្រីដេតម៉ារីណាស្រាប់តែនៅមួយរយៈចុងក្រោយការបង្ហោះសារហេហួរនៅលើបណ្ដាញទំនាក់ទំនងសង្គម Facebook ធ្វើឲ្យមហាជនជាច្រើនភ្ញាក់ផ្អើលសារជាថ្មីនិងនឹកស្មានមិនដល់ពាក់ព័ន្ធជាមួយនឹងការបួសរបស់លោកដួងឆៃលោកបានបញ្ជាក់បាទថាលោកបួសនេះ គឺដើម្បីសងគុណម្ដាយនិងដើម្បីអហោសកម្មដល់បើរឿងរ៉ាវទាំងឡាយដែលធ្លាប់កើតមានចំពោះលោកសូមរំលឹកឡើងវិញបន្តិចផងដែរថានៅលើបណ្ដាញទំនាក់ទំនង Facebook របស់អតីតភរិយាលោកដួងឆៃបានបង្ហោះសារនឹងមាន តែបង្ហោះសារជាបន្តបន្តដែលបកអក្រានអំពីប្តីហើយនឹងពូកែបាខាងចំនួននៅពេលថ្មីថ្មីនេះ ការពីពេលថ្មីថ្មីពើជាមានការផ្ញើផ្អើលយ៉ាងខ្លាំងក្រោយពីអតីតជំទាវដេតម៉ារីណាបានធ្វើការបង្ហោះសារនិងទម្លាយអារម្មណ៍ថាខ្ញុំស្ដាយក្រោយនិងអតីតកាលប៉ុន្តែខ្ញុំស្ដាយពេលវេលាដែលបានចំណាយទៅលើមនុស្សខកអ្នកដតីបើមើលមកអ្នកថាជាមនុស្សបែបណារឿងនៅតែអូសបន្លាយជជែកវែងញែក បានមិនដាច់ស្រេចរហូតមកទល់នឹងពេលបច្ចុប្បន្នក៏នៅតែធំក្លិនការហែកហួរធំក្លិនការបោកបង្ហើបអំពីរឿងរ៉ាវនៅក្នុងក្រុមគ្រួសារបាទជាពាក្យសម្ដីផ្សេងៗគ្នាទៀតផងនឹងព្រមតែនៅមានការទម្លាយវីដេអូជាបន្តបន្ទាប់ហើយនៅក្នុងនោះផងដែរស្រាប់តែលោកដួងឆៃបានសម្រេចទៅសាងប្រភ្នួរ ដើម្បីសិក្សាអំពីព្រះធម៌នៅក្នុងសំណាក់ព្រះពុទ្ធសាសនាដោយប្រកាសថាចង់លៀងបាបនិងលៀងបាបកម្មទាំងឡាយក្រោយខ្លួនធ្លាប់បានវាយអតីតភរិយានិងអស់គោរមងារជាអកញ្ញានៅក្នុង Facebook ត្រូវបានលោកដួងឆៃបង្ហោះសារដោយលោកបានលើកឡើងថានៅក្នុងភេទជាព្រះសង្ឃ ហើយបន្ថែមខ្លឹមសារយ៉ាងដូចនេះថាខ្ញុំសាងភ្នួរដើម្បីសងគុណអ្នកមានគុណនិងបាលៀងបាបកម្មទាំងឡាយផងដែរកម្មពីទាំងឡាយសូមឲ្យអហោសកម្មឲ្យខ្ញុំបាទផងចុះសូមជម្រាបថានៅពេលថ្មីថ្មីនេះអតីតភរិយាលោកដួងឆៃត្រូវបានបង្ហោះវីដេអូ បន្ទាប់មកលោកក៏ត្រូវបានប្រមុខរដ្ឋស្ដីទីសម្ដេចវិបុលសេនាភក្តីសាយឈុំចេញព្រះរាជក្រឹត្យដកហូតមុខតំណែងរបស់លោកដែលជាអង្គញាតិតែម្ដងយ៉ាងណាមិញក្រោយសាងភ្នួររួចគេសង្កេតឃើញថាតារាល្បីៗជាច្រើនក៏ដូចជាមហាជននិងបុគ្គលល្បីៗជាច្រើនបានខមមិនដូចជាការលើកទឹកចិត្តនិងលើកបាទសរសើរផងដែរនៅក្នុងការខមមិនរបស់បងប្អូនមហាជនខ្ញុំបាទនឹងធ្វើការជម្រាបជូនខ្លះៗត្រួសៗបាទចែកជូនបងប្អូនប្រិយមិត្តថាតើបាទមតិយោបល់ច
ឬក៏បាទទំលាប់ទីតាំងនិងទីកន្លែងចង់កែប្រែវិរៈបរោះចិត្តស្ងប់ស្ងាត់ចិត្តធម៌ពិតប្រាកដវាពិតជាមានការលំបាកណាស់និងមានការបញ្ចេញមតិរបស់បងប្អូនរបស់យើងទៀតថាបងក៏ជាមនុស្សគួរឲ្យអាណិត
hai bà ôn nâng nâu tài ảnh đất bông. Bên tài bông bàn prao cầm hân mùi cháu. Đài bàn thơ nâng mình cua thơ. Ôi khó. Cụp sọ bạp giang tàng ní. Viết chơi mê riêng chỉ vật chụp kết. Bà co sang chỉ thamay. Nói khúc nụ phong đài bông bà ôn dương tiết lộp bàn khổng mạnh tiệt thá. Nè khá là bà chơi miên mà tây dỗ bò là rương cổ xa kê nè. Rương phá đây phổ bôn cổ xa kê tê. Bà ruôi có ô bàn lai. Rương môi có rùm lông cháu tư. Nì dây đi côn tè điên chạc đào. Kê nâng hẹ bàn lôi mến. Khuôn dốc bà xòm ràm rưu có. Dốc mọc đạc nực nông khô có bà thả ạc rõ bẹp ni. Bẹp ni cứ bẹp nu tèm mà đòn. Bán đi chứ ca lực làng môi xe rồi bọc bóng bóng bệnh trực bổ rõn. Đại ca bình chân mà tê. Nếu không nông ca khó mà ni. Bất chí rương mùi. Bà đại dương mình ách nực xe màn đòn. Hãy nếu không nông phong đai lô xe bà rực thí. Lô cầu bàn chô tơ khó mân xa thuốc chấm phố ca bú lô bó lô. Bà Duong Chhay. Bà đôi chân nó bó ra miên ni miên bản năng. Đám bây giờ tôi bàn được bó ra miên thamay bằng thêm tiết xôm. Subscribe nâng like.